bây giờ đạt lưu và to chân đi ta đó tâu qua chỉ chẩu tâu qua bên kia không là xa khi ăn học xe đi xe mà đó và nơi bị liếm máu chất đọc phi rồi luôn là tiết và chất chiên tâu thì ngay tí đọc muối và thai ខ្ញុំបងអាចឆាតឆេះតោបជាស្លានបានក្នុងភាសាស្លាំងអង្គរតែម្ដងហើយកម្លាំងក្រុមបលូតអគីភ័យបងប្អូនប្រជាពលរដ្ឋរួមទាំងអាជ្ញាធរនេះបាទគឺឲ្យញាប់ដៃញាប់ជើងខ្លាំងមែនតើបាទនេះឆេះដល់តោបមួយទៀតហើយបាទបាទឆេះដល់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 
ក្រុមប៉លូតអគីໄຟក្រុមអំជាប្រវត្តិរួមទាំងអាញាធម៌មានសមាជិកបាក់កំពុងតែនាំគ្នាជួយអន្តរាគមន៍បាញ់ប៉លូតហើយហើយនៅកន្លែងកើតហេតុនេះហើយតូបជាច្រើនតូបកំពុងតែរងការឆាតឆេះបាយ៉ាងសន្ធោសន្ធៅតែម្ដងគាត់សម្រួលអារម្មណ៍ចឹងមកណាសម្រួលអារម្មណ៍ចឹងមកណាបាទបាទបងសុខសិនបងចឹងណាបងគាត់ចឹងណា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 
Thank you.
มาช่วยอ่อนรากุ้งน้องนะก็คืออาทิตย์นี้